ខ្ញុំសូមសម្ដែងនៅមុខវិចារដ៏ថ្លៃថ្លាបំផុតនិងកតញ្ញូតាធម៌ដឹងគុណដ៏ជាជ្រៅបំផុតជូនចំពោះអៃដាមទេសរដ្ឋមន្ត្រីអង្គមន្តវតនាដែលមានគុណបំណាច់ដ៏ធំធេងមិនអាចកាត់ថ្លៃបានចំពោះវិស័យច្បាប់និងវិស័យយុតិធម៌នៅកម្ពុជាជាមួយគ្នានេះក្នុងនាមរូបខ្ញុំផ្ទាល់ជាសហការីដែលបានធ្វើការងារក្រោមការដឹកនាំរបស់អៃដាមទេសរដ្ឋមន្ត្រីអង្គមន្តវតនាក្នុងរយៈពេលដែលអប់ដែលអៃដាមធ្វើជារដ្ឋមន្ត្រីក្រសួងធម៌ខ្ញុំសូមសម្ដែងនូវការដឹងគុណប្រកបដោយកតញ្ញូតាធម៌និងកតវេទិតាធម៌ដ៏ជ្រាលជ្រៅបំផុតជូនចំពោះអៃដាមទេសរដ្ឋមន្ត្រីដែលកន្លងមកតែងតែផ្ដល់ឱកាសផ្ដល់ការណែនាំការបណ្ដុះបណ្ដាលការតម្រង់ទិសនិងការចែករំលែកបទពិសោធន៍ល្អល្អទាំងលើទិដ្ឋភាពការងារការដឹកនាំនយោបាយនិងសង្គមដូចជាបទពិសោធន៍ជីវិតរបស់រូបតខ្លួនដល់ពួកខ្ញុំជាពិសេសគឺមនោចេតនាប្រកបដោយភាពស្និទ្ធស្នាលដូចជាពុកគ្រប់សម្រាប់ពួកខ្ញុំខ្ញុំនឹងចងចាំជានិច្ចនូវគុណូបការៈដ៏ថ្លៃថ្លាទាំងនេះរបស់អាយដាមទេសរដ្ឋមន្ត្រីអង្គភាពស្និទ្ធស្នាលចំពោះរូបខ្ញុំខ្ញុំក៏សូមជ្រាបយកឱកាសដ៏ថ្លៃថ្លានេះសូមសម្ដែងនូវកតញ្ញូតាធម៌ទាំងគុណនិងកតវេទិតាធម៌ដ៏ជាជ័យបំផុតជូនសម្ដេចកាឡាហោមសូខេងដែលសម្ដេចតែងតែបានផ្ដល់នូវអនុសាសន៍ដឹកនាំក៏ដូចជាបណ្ដុះបណ្ដាលតម្រង់ទិសជាពិសេសការផ្ដល់ឱកាសដើម្បីចូលរួមអនុវត្តការងារទាំងលើការងារបច្ចេកទេសក៏ដូចជាការងារនយោបាយកន្លងមកដែលនេះគឺជាគុណូបការៈដ៏ថ្លៃថ្លាមិនអាចកាត់ថ្លៃបាននិងជាប្រទីបតវិសេសវិសាសម្រាប់ពួកខ្ញុំក្នុងការបំពេញការងារជាកិច្ចបន្តក្នុងនាមជារដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពតែត្រូវចូលកាន់តំណែងនេះពេលនេះខ្ញុំសូមធ្វើការបញ្ញាចិត្តដូចតទៅទី1ស្មោះត្រង់ជានិច្ចចំពោះជាតិសាសនាព្រះមហាក្សត្រទី2បន្តអនុវត្តយ៉ាងសកម្មនូវគោលនយោបាយយុទ្ធសាស្ត្រចតកោដំណាក់កាលទី4របស់រាជរដ្ឋាភិបាលជាពិសេសការបន្តអនុវត្តគោលនយោបាយនិងកម្មវិធីកំណែទម្រង់ច្បាប់និងប្រព័ន្ធយុតិធម៌ដើម្បីលើកកម្ពស់គុណភាពនៃការផ្តល់សេវាយុតិធម៌ឲ្យបានត្រឹមត្រូវសម្ដៅបង្កើនចំនួនទុកចិត្តពីសំណាក់សាធារណជនលើវិស័យយុតិធម៌ទី3បន្តសមិទ្ធផលកំណែទម្រង់ដែលសម្រេចបានព្រមទាំងបន្តពង្រឹងនិងពង្រីកសមិទ្ធផលកំណែទម្រង់បន្ថែមទៀតដើម្បីជាផលប្រយោជន៍សម្រាប់វិស័យយុតិធម៌និងសង្គមជាតិទី4ពង្រឹងប្រព័ន្ធអភិបាលកិច្ចល្អដើម្បីធ្វើជាស្នូលក្នុងការដឹកនាំវិស័យយុតិធម៌ក៏ដូចជាធានាសាមគ្គីភាពផ្ទៃក្នុងជួរថ្នាក់ដឹកនាំនៃវិស័យនេះដើម្បីឲ្យមានការចូលរួមអនុវត្តប្រកបដោយការទទួលខុសត្រូវខ្ពស់ក្នុងបុព្វហេតុនៃការងារកំណែទម្រង់ទី5ពង្រឹងសុចរិតភាពនិងភាពត្រឹមត្រូវនៃការអនុវត្តការងាររបស់មន្ត្រីតុលាការតាមរយៈការពង្រឹងវិន័យនិងសីលធម៌វិជ្ជាជីវៈក្នុងវិស័យនេះសម្ដៅលើកកម្ពស់កិត្តិយសនិងស្អីខ្លៃធ្នូនៃអង្គតុលាការបន្ថែមទៀតដើម្បីសម្រេចបាននូវគោលដៅទាំងអស់ខាងលើនេះខ្ញុំសង្ឃឹមថាថ្នាក់ដឹកនាំនិងមន្ត្រីទាំងអស់នៃក្រសួងយុតិធម៌ក៏ដូចជាមន្ត្រីតុលាការគ្រប់ជាន់ថ្នាក់ព្រមទាំងស្ថាប័នពាក់ព័ន្ធដទៃទៀតនឹងចូលរួមយ៉ាងសកម្មដើម្បីបុព្វហេតុក្នុងការពង្រឹងនីតិរដ្ឋនៅកម្ពុជាជាទីបញ្ចប់ខ្ញុំសូមគោរពជូនពរសម្ដេចកាឡាហោមសុខេងអៃដាមលោកជំទាវគណៈអធិបតីអៃដាមលោកជំទាវលោករស័យជាភ្នំកិត្តិយសជាតិអន្តរជាតិនិងជាសមាជិកសមាជិកានៃអង្គពិធីសូមជួបប្រទះតែនឹងពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈបល្យនិងបដិភិញ្ញៈព្រមទាំងទទួលបានជោគជ័យគ្រប់ភារកិច្ចកំបីគ្រៀងគ្រឹះឡើយសូមអរគុណ។